សូមគោរពទ្រទស្សនិកជនរបស់ទ្រទស្សន៍ហោមេស HD TV ជាទីអ្នករលឹកសូមស្វាគមន៍មកកាន់កម្មវិធីហោមេសព័ត៌មានម៉ោងទី1ដែលថ្ងៃនេះត្រូវនឹងថ្ងៃ16ខែអាសត់ឆ្នាំម្សាញ់បញ្ចស័កពុទ្ធសករាជ2៥៥៧ត្រូវនឹងថ្ងៃអង្គារទី20ប្រាំបួនខែតុលាឆ្នាំ2៣បាទមេតិការសំខាន់ៗនៅព្រឹកនេះសូមផ្ដល់ជូនដល់លោកសុផុនដែលជាអ្នកអធិប្បាយបន្តបាទ បាទវេទិកាសំខាន់ៗនៅថ្ងៃទី20ប្រាំបួនខែតុលាឆ្នាំ2៣នេះរួមមានគឺកម្ពុជាថៃគឺបន្តប្រាជ្ញាក្នុងការរក្សាសន្តិភាពក៏ដូចជាការពង្រឹងក្នុងការអភិវឌ្ឍទៅលើតំបន់ព្រំដែនទី២នេះគឺក្រុមហ៊ុន Akash Short Dragon Air របស់ចិនគឺបានបើកសម្ពោធនៅក្នុងទីក្រុងស៊ីមរៀបហើយគឺបើកពីហោះហើរពីហុងកុងមកកាន់ស៊ីមរៀបផងដែរទី៣គឺដណ្ដើមគ្នាយកកូន៣នាក់ទៅចិញ្ចឹមដោយសារតែឪពុកម្ដាយបានស្លាប់ចោល បាទនេះគឺជាព័ត៌មានសំខាន់ហើយនឹងមានព័ត៌មានជាច្រើនផ្សេងទៀតហើយខ្ញុំបាទថ្ងៃនេះគឺតោះស្ពាន់គឺជំនួសលោកសុខៈដោយសារតែលោកសុខៈជាប់រវល់បំពេញបេសកកម្មរបស់លោកទៅតាមបណ្ដាខេត្តបាទថ្ងៃនេះគឺព័ត៌មានតេតតូននឹងកម្ពុជាថៃព័ត៌មានដំបូងយើងឃើញថាប្រមុខការទូតនៃប្រទេសទាំងពីរបានបង្ហាញចំហថានឹងបន្តនៅរក្សាសន្តិភាពនៅតាមបណ្ដោយព្រំដែនគឺមិនឲ្យមានបញ្ហាអ្វីជានេះទេគឺបន្ទាប់ពីការប្រកាសសារក្រមរបស
ដែលជាការប្រកាសសាលក្រមយុទ្ធសាស្ត្រទីក្រុងឡៃហើយបន្តពីកម្ពុជាស្នើឲ្យមានការបកស្រាយឡើងវិញនៅឆ្នាំទាក់ទងនឹងរឿងជំនាញប្រាសាទព្រះវិហារឆ្នាំ1600ហុកសិបពីរដែលជាការប្រកាសដើម្បីបកស្រាយបញ្ជាក់ថានៅតំបន់ជំនាញប្រាសាទព្រះវិហារជាកម្មសិទ្ធិឬគឺជាម្ចាស់របស់កម្ពុជានៅថៃនោះ ដែលយើងឃើញថាប្រមុខការទូតនៃប្រទេសកម្ពុជាដែលដឹកនាំដោយអាដាមអបនិយមត្រីហៅនំហុងបានជួបជាមួយនឹងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសថៃលោកសុរភុងទូចៈថៃគុលគឺនៅក្នុងទឹកដីកម្ពុជានិងទឹកដីថៃហើយប្រមុខការទូតនៃប្រទេសទាំងពីរបានបង្ហាញចំហជាវិជ្ជមានថានឹងបន្តរក្សានៅទំនាក់ទំនងដ៏ល្អប្រសើរជាមួយគ្នាហើយបញ្ហាសន្តិសុខនៅតាមតំបន់ព្រំដែនគឺឲ្យមានភាពល្អប្រសើរផងដែរ ឯដោអបនិយមត្រីហៅនំហុងបានមានប្រសាសន៍ថាទំនាស់ដីមួយដុំនៅជុំវិញតំបន់ប្រាសាទព្រះវិហាររវាងកម្ពុជាថៃនឹងត្រូវបានប្រកាសសាលក្រមក្រោយការបកស្រាយរបស់តុលាការយុតិធធទីក្រុងឡាអេនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2013ខាងមុខនេះប៉ុន្តែទោះបីជាលទ្ធផលយ៉ាងណាក៏ដោយភាគីទាំងពីរនៅតែបន្តរក្សាសន្តិភាពនិងការអភិវឌ្ឍតាមព្រំដែនរវាងប្រជាជននិងប្រទេសទាំងពីរ ឯដោអបនិយមត្រីហៅនំហុងបានលើកឡើងទៀតថាបញ្ហានេះភាគីទាំងពីរមានការបញ្ញាខ្ពស់ជាមួយនឹងជាមួយគ្នាក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតភាគីទាំងពីរនឹងបង្កើតគណៈកម្មការមួយដើម្បីប្រជុំនិងផ្សព្វផ្សាយដល់ប្រជាពលរដ្ឋរបស់ខ្លួនជុំវិញការប្រកាសសាលក្រមរបស់តុលាការយុតិធធម៌ទីក្រុងឡាអេឲ្យបានយល់កាន់តែខ្លាំងបើទោះបីជាតុលាការយុតិធធម៌មួយនេះប្រកាសលទ្ធផលយ៉ាងណាក៏ដោយ យើងឃើញថាការពីថ្ងៃទី23ខែតុលាឆ្នាំ2013នៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជានាចក្រកម្ពុជាបានណែនាំទៅដល់កងទ័ពប្រដាប់អាវុធទាំងអស់នៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃទោះជានៅពេលខាងមុខសេចក្តីសម្រេចរបស់តុលាការយុតិធធម៌ទីក្រុងឡាអេយ៉ាងណាក៏ដោយត្រូវតែបន្តរក្សាភាពស្ងប់ស្ងៀមនិងបន្តពង្រឹងសន្តិសុខនៅតាមតំបន់ព្រំដែនឲ្យល្អប្រសើរ យើងឃើញថាទំនាក់ទំនងរវាងកម្ពុជាថៃបន្ទាប់ពីលោកស្រីយីងដាក់ស៊ីនវត្រាបានឡើងកាន់តំណែងគឺមានភាពល្អប្រសើរហើយកម្ពុជាថៃក៏ដូចជាថ្នាក់ដឹកនាំកម្ពុជានៃប្រទេសទាំងពីរចង់ឃើញការអភិវឌ្ឍក៏ដូចជាចង់ឃើញសន្តិភាពនៅតាមតំបន់ព្រំដែនឲ្យល្អប្រសើរបើទោះបីជាការសម្រេចរបស់តុលាការយុតិធធម៌ទីក្រុងឡាអេយ៉ាងណាក៏ដោយបាទយើងឃើញថាតុលាការយុតិធធម៌ទីក្រុងឡាអេនឹងប្រកាសសាលក្រម នៅថ្ងៃទី11ខែវិច្ឆិកាខាងមុខនេះដែលយើងឃើញថានេះជាអ្វីដែលប្រជាពលរដ្ឋកម្ពុជាទាំងមូលទន្ទឹងរង់ចាំចង់ឃើញថាការបកស្រាយនោះយ៉ាងណាប៉ុន្តែជាបីទោះបីយ៉ាងណាក៏ដោយក៏ប្រាសាទព្រះវិហារ ជាម្ចាស់របស់កម្ពុជាទៅហើយប៉ុន្តែជាអ្វីគឺតំបន់ជុំវិញប្រាសាទព្រះវិហារបួនចុចប្រាំមួយដែលកម្ពុជាស្នើឲ្យមានការបកស្រាយឲ្យមានភាពច្បាស់លាស់ឡើងវិញដើម្បីបង្ហាញទៅសកលលោកថាកម្ពុជាជាម្ចាស់នៅក្នុងតំបន់ជុំវិញប្រាសាទព្រះវិហារនោះបាទយើងសូមបញ្ចប់ព័ត៌មាននិងតំណែងប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏ប្រមុខការទូតក៏ជាថ្នាក់ដឹកនាំនៃរដ្ឋាភិបាលនៃប្រទេសទាំងពីរចង់ឃើញការអភិវឌ្ឍនៅតាមតំប
អគុណលោកយើងឃ្លាតពីខាងការទូតយើងក៏លើកទៅមើលនៅក្នុងខេត្តសៀមរាបនេះវិញគឺពាក់ព័ន្ធទៅនឹងការរីកចម្រើនពីវិស័យសេដ្ឋកិច្ចឥតឈប់ឈរស្របពេលដែលប្រជាជនចាក់កម្ពុជារបស់យើងកំពុងតែមានការវត្តភាពច្បាស់ជាបន្តបន្តទៀតហើយក្នុងការគ្រប់គ្រងក៏ដូចជាការកណ្ដាលរបស់រដ្ឋាភិបាលថ្មីនឹងធ្វើឲ្យមានការស៊ីជម្រៅបន្ថែមទៀតពាក់ព័ន្ធទៅលើវិស័យសេដ្ឋកិច្ចហើយជាក់ស្ដែងដោយមើលឃើញពីទីផ្សារទេសចរន
bằng sổng bút ở bọc luôn bọc luôn nó cứ ở nơi không ạc xe nó than ổn trả chết xin riêng đòi miên ca thua ca hoa hào trắng ở bi tì krong Hong Kong một căn bè vị trí này chạy Campuchia bỏ dưỡng to tèm đồng hai ca bằng sổng bút nó cứ bộ nước cao bị ngay tì một phê phạm bi khai tội là có lo máu nó cứ bán bằng sổng bút chưa có hào trắng ở bi tì krong Hong Kong một căn bộ liên dân hoa ổn trả chết xin riêng bọn to bi krong môn ý cứ bán bằng sổng bút chưa có hào bọc luôn một căn tì krong phân bình ổ dạ bê một phê chạm chưa một hai bạn hơi bận to nó cứ cầm hôn ấy cứ bạn bận to bạn chưa có hạ trăng pi thị trường Hong Kong một căn ở thị trường Siem Reap tiếp cứ bạn nom một nơi chỉ mua phiếu tiết cho chúng tôi 130 pin nhẹ phong đá được không ở cả luôn và tạm cả lực lai được bọc lục xây trên thị trường đại chia nội dụng hạ protein ca được bọc cầm hôn ở các cho Cathay Pacific Airy đại chia cầm hôn tại mũi được bọc Dragon Air nó cứ bạn plain ở ca bạn ở đăng thà cầm hôn xong lại bạn bạn chưa có hạ trăng pi brilliant Hong Kong một căn protein một căn ở Brazil chạy Campuchia nó cứ đời xa tại mưa khơi bị tịp xá ở Tisco nơi không Brazil chạy Campuchia bởi giới miền ca các làng Skuskie lo bờ xa chỉ biết nó cứ khai sinh riêng chia đồng bọn Tisco đại ở phía Tisco tại tại phía trán nó cứ chơi mưa lùng hai cầm san tu sơn nạ cách chỉ to một toa ở bờ phía trước đường an trạ chỉ một to một toa hai tiếp nó cứ bẹp bòn từ đường ca sơn sống ở bờ phía chân group đồng bọn đại bàn ở sơn tha đường áo អាកាសយានដ្ឋានរបស់ខ្លួននឹងបានបន្តធ្វើការហោះហើរត្រង់ពីទីក្រុងហុងកុងមកកាន់ព្រះរាជាណាចក្រកម្ពុជារបស់យើងហើយសូមបញ្ជាក់ផងដែរថា ការហោះហើរត្រង់ពីទីក្រុងហុងកុងមកកាន់ទីរួមខេត្តសៀមរាបគឺមាន4ជើងក្នុងមួយសប្តាហ៍ដែលក្នុងនោះគឺមានថ្ងៃអង្គារថ្ងៃព្រហស្បតិ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយបើតាមការលើកឡើងរបស់អាដាមខឹមមុនសុងដែលជាអភិបាលខេត្តសៀមរាបនោះគឺលោកបានលើកឡើងថាការសម្ពោធជើងហោះហើរពីទីក្រុងហុងកុងមកកាន់សៀមរាបគឺជាកត្តាមួយដ៏សំខាន់ណាស់ក្នុងដែនដីនៃខេត្តសៀមរាបជាពិសេសនោះគឺព្រះរាជាណាចក្រកម្ពុជារបស់យើងដើម្បី
បាទអរគុណបាទនេះគឺជាការពន្យល់ពីភាសាកាសចរនៅក្នុងប្រជាជាតិអាចកម្ពុជាដែលយើងឃើញថាភ្ញៀវទេសចរមកកាន់កម្ពុជាក្នុងឆ្នាំមួយឆ្នាំគឺមានការកើនឡើងជាលំដាប់យើងឃើញថាការពីឆ្នាំ2012ហ្នឹងគឺភ្ញៀវទេសចរមានប្រមាណជាង3លានគឺទទួលបានផលប្រយោជន៍ជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋក៏ដូចជាបានទៅលើវិស័យផ្សេងៗជាច្រើនផ្សេងទៀតដែលជាវិស័យនេះគឺទទួលបានការអភិវឌ្ឍជាច្រើនហើយយើងឃើញថាបើសិនមានការអភិវឌ្ឍទៅលើវិស័យអាកាសចរនៃការចរគឺការងារក៏ដូចជាផ្សេងៗនេះគឺអាចពង្រីកបានច្រើនទៅដល់ប្រជាពលរដ្ឋយើងហើយទទួលបានប្រាក់ចំណូលកាន់តែច្រើនផងដែរបាទមិនចាំបាច់ចំណាកស្រុកសម្រាប់បងប្អូនរបស់យើងអរគុណលោកខ្ញុំបាទសូមអនុញ្ញាតបន
ទៅកោបានធ្វើការតាមទៀមទាក្រុមជនដណ្ដើមគ្នាមកមួយក្មួយក៏ដូចជាកូនកូនរបស់ខ្លួនដែលនៅកំព្រាឪពុកម្ដាយអញ្ចឹងបានជាមានការកើតឡើងនិងមានការទៀមទាមួយក្មួយរបស់គេចំនួន 3 នាក់ដែលឪពុកម្ដាយនោះគឺបានស្លាប់ទៅហើយហើយករណីខ្លួននេះគឺសមត្ថកិច្ចនគរបាលការិយាល័យប្រឆាំងការជួញដូរមនុស្សនេតិជននៃស្នងការដ្ឋាននគរបាលខេត្តក៏បានបញ្ជាក់ដែរថាកុមារកំព្រាទាំង 3 នាក់នោះមានបងប្អូនដែលជាឪពុកម្ដាយបានស្លាប់ចោលអស់ទ
ពីស្រីអាយុ13ឆ្នាំទី2នោះគឺឈ្មោះថាមិត្តបញ្ញាភេទប្រុសអាយុ12ឆ្នាំទី3មិត្តយេងភេទស្រីអាយុ7ឆ្នាំអពុករបស់គេនោះគឺមានឈ្មោះថាស៊ុំលេងត្រូវជាឪពុកអាយុ46ឆ្នាំបានស្លាប់មួយឆ្នាំកន្លងទៅហើយហើយចំណែកម្ដាយរបស់គេឈ្មោះថាស៊ុំសេរីអាយុ36ឆ្នាំបានស្លាប់ដែរកាលពីប្រហែល8ថ្ងៃមុននៅផ្ទះម្ដាយមីងរបស់គេនោះគឺក្នុងឃុំភិនីស្រុកកំពង់ត្រឡាចដោយសារតែជំងឺអេដស៍ពួកគេនឹងមានទីលំន
ែជាអឺត្រូវជាបងប្អូនបង្កើតនិងប្រពន្ធឈ្មោះថាមិត្តសំអាតអាយុ27ឆ្នាំជាបងប្អូនបង្កើតរបស់លោកសុំលេងរស់នៅខេត្តកំពង់ចាមនោះគឺលោកបានដឹងថានៅពេលដែលបងប្រុសរបស់គាត់ឈ្មោះសុំលេងបានស្លាប់ទៅកូនកូនគាត់ទាំង3នាក់នោះគឺបានរស់នៅក្នុងបន្ទុករបស់គាត់ជាយូរយារណាស់មកហើយបាទហើយទើបមកដល់ពេលនេះទីដែលពេលដែលម្ដាយរបស់គេនឹងបានស្លាប់ទៅក៏មានការដណ្ដើមគ្នាយ៉ាងដូចនេះហើយតម្លៃស្ត្រីខាងភៀកគីដែលសុំទៀមទាមួយខាងទៀតនោះគឺឈ្មោះថាយឿនសរុនដែលមានអាយុ39ឆ្នាំនិងឈ្មោះស្ត្រីម្នាក់ទៀតនោះគឺយឿនសរិនអាយុ30ឆ្នាំជាប្អូនបង្កើតរបស់សពឈ្មោះថាសារ៉េតរស់នៅក្នុងភូមិកូនត្រីឃុំកោបស្រុកអូជ្រៅនោះស្រុកកំណើតរបស់គាត់ហើយបាននិយាយដឹងថាពួកនាងជាម្ដាយមីងបង្កើតរបស់ក្មួយក្មួយទាំង3នាក់ដែរក៏ចង់យករូបក្មួយក្មួយទៅចិញ្ចឹមបីបាច់ថែរក្សាតាមបណ្ដាំរបស់សពម្ដាយរបស់គេអញ្ចឹងតាករណីខ្លួននេះយើងទុកឲ្យសមត្ថកិច្ចតែគាត់រៀបចំដោះស្រាយយ៉ាងណាធ្វើការផ្ដោតយ៉ាងណាយើងចាំរងមើលរងចាំមើលបន្តទៀតខាងភ្នាក់ងាររបស់យើងនឹងធ្វើការផ្ដិតយករូបភាពជាបន្តទៀតដើម្បីធ្វើការផ្ដោតជូនដល់ទូរទស្សនិកជនរបស់យើងបានបាទយើងឃើញថានេះគឺដណ្ដើមគ្នាគឺដណ្ដើមក្មួយបាទដណ្ដើមក្មួយចាស់ខ្លាញ់បាទដោយសារមិនដឹងថាទ្រព្យសម្បត្តិក្មួយនឹងមានច្រើនឬក៏យ៉ាងណារហូតដល់ដណ្ដើមគ្នាហើយបន្ទាប់បីយ៉ាងណាក៏ដោយក៏គេគិតថាអ្នកណាដែលធ្លាប់ចិញ្ចឹមឬធ្លាប់បីបាច់គេនឹងប្រគល់ទៅខាងនឹងហើយអ្នកខ្លះគាត់លើកឡើងទៀតហើយក៏ផ្សេងផ្សេងគ្នាក៏ថាអ្នកខ្លះហ្នឹងក៏ក្មួយក្មួយនៅជាមួយគាត់ប្រហែលមួយឆ្នាំយូរយារទៅហើយហើយអ្នកខ្លះហ្នឹងក៏គាត់ថារៀបចំតាមបណ្ដាំព្រោះខាងម្ដាយគាត់ហ្នឹងបានទុកថាឲ្យបើសិនគាត់ស្លាប់ទៅឲ្យជួយមើលកូនគាត់ផងហ្នឹងអញ្ចឹងទៅអញ្ចឹងឥឡូវយើងបានទុកឲ្យសមាជិកនេះដោះស្រាយចុះបាទបាទនៅពេលនេះខ្ញុំបាទពីនេះសូមសម្រាប់មួយផ្លេតសិនជួបម្ចាស់ឧបត្ថម្ភកម្មវិធីបាទ